របស់ជាទីមេត្រីបាទឥឡូវនេះខ្ញុំបានកំពុងតែនៅក្នុងរថយន្ត Ford Ranger ស៊េរីឆ្នាំ2019ហើយខ្ញុំបាននឹងធ្វើការបង្ហាញជូនជាក់ស្ដែងដែលតើប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិនោះវាមានភាពអស្ចារ្យយ៉ាងណានោះសូមជញ្ជូនតាមទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទជាដំបូងបាទគឺយើងឃើញរកទីតាំងនៃការចូលចតគឺយើងវាយសញ្ញាខាងស្ដាំបើសិនជាយើងចង់ចូលចតខាងស្ដាំហើយយើងចុចប៊ូតុងនេះមួយគឺប៊ូតុងបាទចូលចតដោយស្វ័យប្រវត្តិនេះឯងដើម្បីឲ្យរថយន្ត scan រកកន្លែងនៃការចូលចតចឹងខ្ញុំបើកក្នុងល្បឿនបាទអាចថា10គីឡូម៉ែត្រទៅ20គីឡូម៉ែត្រក្នុង1ម៉ោងបាទដើម្បីឲ្យរថយន្ត scan រកបន្លោះបាទអញ្ចឹងនៅពេលដែលរថយន្តគាត់ scan បាទឥឡូវនេះវាបានរកឃើញកន្លែងហើយប៉ុន្តែវាមិនទាន់ឲ្យយើងឈប់ទេនៅពេលដែលវាចេញសញ្ញាឲ្យយើងថាឈប់បាទដូច្នេះយើងមើលទស្សនិកជនគ្រាន់តែអមហ្វ្រាំងហើយដាក់លេខរយ៉ាថយក្រោយមកហើយយើងប្រឡេងដៃពីចង្កូតបាទនោះប្រព័ន្ធ sensor ប្រព័ន្ធចង្កូតប្រព័ន្ធ frang ប្រព័ន្ធម៉ាស៊ីននឹងចេះធ្វើការដំណើរគ្នាបាទឥឡូវនេះបាទវាបានកាត់ចូលដោយស្វ័យប្រវត្តិហើយខ្ញុំបាទអត់កាន់នៅចង្កូតទេបាទបាទរងចាំស្ដាប់សញ្ញារបស់រថយន្តថាឲ្យយើងទៅមុខឬក៏ថយក្រោយបាទឲ្យយើងទៅមុខបាទកាច់បួងចូលហើយបាទបាទជោគជ័យអូអស្ចារ្យមែនទែនប្រិមត្តសិកជនបាទទំនើបមានភាពងាយស្រួលមែនទែន